的你ឃើញ my hot ដាច់ចិត្តសូមលីឆ្ងាយមួយគ្រីទៅធ្វើការស្រុកគេអ្នកក្រតបតងរំលីខាត់ម្ចាស់លោកជួយដោះទុក្ខសោកខ្ញុំខ្លាំងទៅផងចុំពាក់លុយគេខ្លួនក៏ឈឺធ្ងន់គ្មានលុយក្នុងខ្លួនមួយរៀលរត់ទៅយល់ក្តីខ្វល់រួមរត់រាល់ថ្ងៃឆ្ងាយពីស្រុកមួយមើលអាឡ័យយំរីរៃទន់ទាំងថ្ងៃជួបជុំម្ចាស់លោកជួយដោះទុក្ខសោកខ្ញុំខ្លាំងទៅផងចុំពាក់លុយគេខ្លួនក៏ឈឺធ្ងន់គ្មានលុយក្នុងខ្លួនមួយរៀលរត់ទៅយល់ក្តីខ្វល់រួមរត់រាល់ថ្ងៃឆ្ងាយពីស្រុកមួយមើលអាឡ័យយំរីរៃទន់ទាំងថ្ងៃជួបជុំThank you.
ឧបត្ថម្ភដោយ168 skin care ល្អលើពីលេខមុខធម្មតាមានលក់នៅប្រទេសកម្ពុជាកូរ៉េជប៉ុននិងប្រទេសថៃ